នៃពេកមាននឹងក្រុមសម្ដេចចែងមកឫគុនសម្បត្តិការចាត់វិធានការលើគ្រូទឿมันមានដំឡាភៀមបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលមួយរយៈចុងក្រោយនៅក្នុងប្រទេសរបស់យើងការចាត់វិធានការសម្រាប់អ្នកគ្មានលុយគឺលឿនរហ័សប៉ុន្តែសម្រាប់អ្នកមានលុយនិងមានងារជាពិសេសធ្វើរបែងឈួតឡប់លីលា នឹងចេញសកម្មភាពស្គួតលបលៀមិនទាន់មានក្រសួងណាមួយចាត់វិធានការនៅឡើយរហូតមកទល់នឹងពេលនេះករណីចេញក្បាច់អន្តងបោកប្រាស់ជាពិសេសនៀកចូលសន្ធិដ្ឋมันមានការលូតទឹកដែលបង្កឲ្យមានករណីมันពេញចិត្តយ៉ាងខ្លាំងរហូតមកទល់នឹងពេលនេះនៅមិនទាន់មានច្បាប់ឬក៏ក្រសួងបិយព័ន្ធ ឬក៏ក្រសួងវប្បធម៌ឬមួយក៏ក្រសួងផ្សេងៗចូលចាត់វិធានការចំពោះគ្រូនេះនៅឡើយប៉ុន្តែសម្រាប់អ្នកដែលក្របើចាត់វិធានការវិញនិយាយពីលឿនហើយការរិះគន់អ្នកក្រចំពោះមនុស្សមួយចំនួនគឺលឿនដល់ហាសមិនធម្មតាប៉ុន្តែសម្រាប់ដែលបរិយមអ្នកដែលមានងារជាអុកញ៉ាហើយមានករណីចាក់ក្បាច់ទៅពីទៅពី ជាពិសេសមិនដឹងថាបារមីអីចូលពុតប្រកបគឺធ្វើឲ្យមានការផ្សព្វផ្សាយយ៉ាងខ្លាំងរីកកូនពេញផ្អើល Facebook មិនទាន់មានសមាជិកណាមួយចាត់វិធានការនៅឡើយយើងងាកមកមើលបរិបទម្នាក់ដែលមានរหัสសនាមថាគ្រូតឿដែលតែងតែបង្ហោះវីដេអូផ្ល ্লাই ផ្លែងមិនសំរុំលើបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសមួយរយៈចុងក្រោយថតវីដេអូដែលពួកគេដែលជាកូនសិស្សអង្គុយបរិភពនៅលីមូកូ ដែលបកពួករបស់ពួកគេជាកូនសើហើយជ្រោក្រៅដែលជ្រោលួអំ ্বল ម៉ាទេរួចបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមរហូតទៅទៅបាននៃការរិះគន់យ៉ាងក៏ក្រៅ Facebook នោះត្រូវបានកំឡាំងសមាជិកកោះហៅឲ្យចូលខ្លួនធ្វើកិច្ចសន្យាចប់នៅសកម្មភាពបែបនេះជាបន្ត តារាសម្ដែងនឹងអ្នកកំ plaign ល្បីគឺនីពេកមីឯណេះវិញក៏មានកាករណីមីមីញឹកមិនធម្មតាក៏បានឆ្លៀតពេលចេញមកទាំងជប់អាត្រិតលើកឡើងផងដែរដោយសំដែងនៅការអាណិតចំពោះគាត់ហើយនីពេកមីថានេះគឺគាត់ធ្វើវីដេអូកំ plaign សบายសប្បាយទេប្រើវីដេអូគាត់ធ្វើមិនសមរម្យរីកគុនតាម comment ទៅខណៈដែលគាត់នឹងកែទៅចាំបាច់ ដល់ឋានៈធ្វើការវាគពោះកំពស់គាត់នៅក្នុងនោះផងដែរឃើញបរោះតឿនេះត្រូវបានសមាជិកកងហាចូលពវកំពស់លោកអាយដាមហ៊ុនជាជាក្មួយប្រុសរបស់សម្តេចឯកជោនយោបាយរដ្ឋមន្ត្រីក៏បានលើកឡើងថាគ្នាសម្តែងរបៀបលបលបអញ្ចឹងឯងចង់ឲ្យអ្នកឡាយអ្នកសែប៉ុណ្ណោះចាប់គ្នាយកទៅវកំពស់ឯពួកអាគ្រូចូលនៀកចូលមន្ទានហែលតក បំពល់សង្គមគេជេរពេញផ្ទៃប្រទេសបែជាដេជស៊ីការេមធ្វើមិនដឹងឯកឧត្តមហ៊ុនជីលោកបានប្រើប្រាស់ពាកសម្ដីទៅកាន់គ្រូបរិភពលិមូកគោថាក្រៅមេឃតែមួយតែលុយមិនដល់គឺអញ្ចឹងហើយអាទួរកុំតូចចិត្តអីនៅក្នុងនោះផងដែរការកោះហៅគ្រូទឿមកអបរំបានធ្វើឡើងកាលពីព្រឹកថ្ងៃទី5ខែមេសាឆ្នាំ2022នៅចំណុច បោះនគរបាលរដ្ឋបាលវិហាសួរស្ថិតនៅក្នុងឃុំវិហាសួរស្រុកខ្សាច់កណ្ដាលនៃខេត្តកណ្ដាលលោកឧត្តមសណេយតូចឈឿនសុច័តស្នងការនគរបាលខេត្តកណ្ដាលលោកបានបញ្ជាក់ប្រាប់បន្ទាប់ពីមានការរិះគន់តាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook ចំពោះការបង្ហោះវីដេអូដែលបង្ហាញអំពីសកម្មភាពមិនសមរម្យរបស់បរិមម្នាក់នេះគឺលោកបានបញ្ជាក់ឲ្យកងកម្លាំងធ្វើការស្រាវជ្រាវនឹងនាំខ្លួនមកធ្វើការសាកសួរតែម្ដង យ៉ាងណាក៏ដោយលោកសំណងការលោកបានសង្កត់ធ្ងន់ថាសកម្មភាពរបស់បុគ្គលម្នាក់នេះអាចបណ្តាលឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខក្នុងសង្គមជាពិសេសវីដេអូមួយដែលនាំឲ្យមានការរិះគន់យ៉ាងខ្លាំងអំពីបុគ្គលម្នាក់នេះនិងប៉ពុក្រនាំគ្នាបរិភពរីមូកូដែលជាសកម្មភាពមិនសមរម្យនិងប៉ះពាល់ដល់ការដឹកនាំរបស់រដ្ឋាភិបាលដែលបានបង្ហាញហាក់បីដូចជាពរដ្ឋគ្មានបាយហូប យ៉ាងណាក៏ដោយលោកឧត្តមស្នេហតូចឈឿនសុចិនបានបន្តតាមហៅបុគ្គលមកនេះមកសាក់សួរគឺចង់ឲ្យបុគ្គលរូបនេះបញ្ជាក់អំពីមូលហេតុហេតុអីបានជាមានការបង្ហោះវីដេអូបែបនេះនឹងលើបណ្ដាញសង្គមបន្ទော်ពីការបញ្ចប់ការសាក់សួរសមាជិកក៏បានឲ្យគ្រូទឿ ន ীত វិ្ឆ័យកិច្ចសន្យាបញ្ជប់សកម្មភាពនិងសុំទោសជាសាធារណៈចំពោះសកម្មភាពដែលខុសឆ្គងរបស់លោកគេនិងបាក់ពួកប៉ុន្មានអ្នកទៀតផងដែរដោយចំណោបរមៀននេះមានបំណងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា